តែបងប្អូនលើកាឡូរីនេះធាត់ពីធាត់ទៅចុះណា obesity ណាស្អីក៏មកដែរបងប្អូនខ្ញុំនិយាយមួយម៉ាត់ទៅចុះរោគទឹកនោមផ្អែមក៏មកលើឈាមក៏មកណារោគកលៀនក៏មករោគស្ទូកក៏មករោគហារីក៏មកអីក៏មកដែរអានេះនិយាយត្រង់ដល់បងនៅហើយបងប្អូននឹងការទឹកនោមផ្អែមភាគច្រើនគឺអ្នកលើកាឡូរីលើឈាម 100% លើឈាមអ្នកថតពេកគឺលើឈាមបងប្អូនគិតមិនរួចទេម្ល៉េះតើយើងត្រូវញ៉ាំរបៀបម៉េចទេត្រីនឹងដឹងរបស់ម្ហូបហើយយើងញ៉ាំហើយបងប្អូនគួរតែដឹងទី3គឺថារង្វាស់រង្វាល់ទំនួននឹងរង្វាស់រង្វាល់ទំនួនយើងធ្វើមិនកុំឲ្យវាលើសទំនួន How to live longer forever តើយើងរស់យ៉ាងម៉េចឲ្យបានយូរអង្វែងអានោះដូចជំនាញនេះបែបដដែលគាត់ទៅវាប្រើវិជាសាម៉ាស៊ីនមកពី3ឆ្នាំមុន ABCទូរទស្សន៍ឈ្មោះ ABC បងអូសលីនក៏និយាយដែរប៉ុន្តែគាត់តែគេរបៀបផ្សេងបន្តិចប៉ុន្តែប្រហែលគ្នាគាត់ដល់ដូចគ្នាខ្ញុំមើលទាំងពីរដូចចៃដន្យខ្ញុំជួយចិត្តតាមដែរខ្ញុំមើលដូចគ្នាគឺថាបងប្អូនមានពេលនៅប្រទេសអូសលីនមើល Channel 9 How to live longer forever គឺល្អណាស់កម្មវិធីហ្នឹងគឺវិជ្ជាមនុស្សហ្នឹងគេយកយើងទៅឈោមម៉ាស៊ីនហ្នឹងគឺដូចខ្ញុំបង្រៀនយកនេះហ្នឹងបងប្អូន BMI ខ្ញុំមិនបង្រៀនទេទេបងប្អូនណាធុញទ្រាន់ក៏សុំទោសបងប្អូនណាចង់ដឹងដាក់ថាខ្ញុំចង់ដឹងម្ដងទៀតបើថាអត់ទេខ្ញុំអត់ទេគ្រាន់តែថាបកយើងវាស់រាល់ទម្ងន់ហ្នឹងពាក្យភាសាអង់គ្លេសមានន័យថា body mass index ទម្ងន់យើងគេចង់ដឹងថាទម្ងន់នេះយើងលើកលែងដាក់អ្នកទៅលើកសាច់ដុំសុទ្ធតែសាច់ដុំសុទ្ធទេអានឹងគេអត់គិតរាប់ទេយើងមនុស្សយើងគេដូចខ្ញុំដូចបងប្អូនទាំងអស់នេះបើយើងផ្ទុកធម្មពលលើខ្លួនយើងជាច្រើនជាងធម្មតាអានឹងគួរឆ្លាតហាកាត់មនុស្សមកមានឡានថាមនុស្សជាឡានទៅចុះយើងប្រើមួយ10លីត្រចាក់សាំងយើងបើក10លីត្រតែដល់យើងបើក5 10លីត្រអា5លីត្រវាទៅណាវាទៅ stop ឡើយវា stop ច្រើនពេកអាធម្មពលសល់ក្នុងខ្លួននេះទៅជាគ្រោះថ្នាក់ដល់យើងទៅវិញដែលយើងអត់ចាប់អារម្មណ៍ម្នាក់ម្នាក់មកឲ្យមនុស្សយើងសពថ្ងៃពិភពលោកបងប្អូនលើកកលោច្រើនបងប្អូន Google ខ្ញុំមិនចម្រៀងទៀតអាមេរិកជាងគេអូស្ត្រាលីក៏មិនអន់ដែរតែលេខ3លេខគេណាអាមេរិកលេខ1លេខ2ណាបើយើងញ៉ាំប្រមរមទៅអាមេរិកបងប្អូនតលានេះនិយាយឲ្យបងប្អូនយល់ចាស់អ្នកសុខស្មៃគេអ្នកមានចិត្តពីដើមអ្នកកាត់រោគផែនគេរោគជំងឺអ្នកមាននិយាយត្រូវមែនយើងរឿងអីក៏លេងមួយចានមួយចានធំធំដល់តែអាមេរិកឲ្យថោកទៀតហើយបើប៊ូហ្វេគេងប់ឲ្យព្រលឹមឡើងខ្ញុំទៅមួយកូនមួយអីអានៅហូតែលគេឲ្យញ៉ាំស្រាប់ឯងមិនសូវឆ្ងាញ់ហូតែលវាមានតែប្រមាណមុខឲ្យយើងណាវាមានតែ bacon, វាមាន egg, វាមានស្អីណាណីវាមាននំប៉័ងអាំងអីណាណីមិនជាច្រើនដល់តា buffet ស្អីក៏មានទៀតហើយថោកថោកមែនទេម្ល៉េះទៅញ៉ាំមកព្រលឹមឡើងលេងឲ្យមកអស់ដៃហើយបើចង់ញ៉ាំទឹកក្រូចមកអស់ដៃដែរវាអត់មានគិតចំនួនតែចាក់ទៅអាសូដាវាហៅសូដាវិញយើងហៅទឹកក្រូចណាមកអស់ដៃអាមកអស់ដៃមកអស់ដៃអា ice cream មែនណាដែលធ្វើឲ្យជនជាតិអាមេរិកថត់អាថត់ហ្នឹងឯងជាបង្កើតរោគកណ្ដាលជាផ្ទុកធម្មពលបង្កើតរោគធាត់នឹងជាស្អីជាខ្លាំងខ្លាញ់នឹងជាដើមកំណើតរបស់រោគអវ័យទាំងអស់បងប្អូនកណ្ដាលតែផ្ទុកជាតិខ្លាញ់ក្នុងខ្លួនចាស់វិញគឺជាធម្មពលតែច្រើនហួសពេកអញ្ចឹងបានវាមានរង្វាល់វាសំខាន់នេះដូចធ្វើឲ្យយើងដឹងថាតើយើងលើប៉ុណ្ណាយើងគួរប៉ុណ្ណាខ្ញុំចូលចិត្តបង្រៀនបងចូលចិត្តហ្មងតែមកមានបញ្ហាឈឺចង្កូមក្តីចុកថាឈឺចង្កេះក្តីនឹងគឺភាកច្រើននៅមកពីក្នុងលើកលែងតែយើងការរោគអាស្រ័យទេពីកម្លាំងអានឹងយើងគិតមិនរួចតែបើយើងលើកដោយសារជំនួនច្រើនភាកច្រើនតែប្រហែលខ្លះក៏ឃើញមើលល្អបុកទៅឯងក្នុងនេះ23រស់រវល់ទៅ
អានឹងក៏មិនជាឡនណាបើយើងបន្ថយនៅចំព្រោកដាលវាល្អលើខ្ញុំបកមករឿងពិតប្រកបនៃអំពីធម្មពលខ្ញុំចូលចិត្តនិយាយពីធម្មពលព្រោះវាជាមូលហេតុដែលធ្វើឲ្យយើងមានរោគគ្រប់យ៉ាងអានេះជាមូលហេតុឲ្យយើងរោគគ្រប់យ៉ាងយើងពីដើមយើងមានឡានទេ1000ឆ្នាំមុនអត់មានទេកង់ក៏អត់មានដែរអានឹងតែយើងស្អីក៏ដោយក៏យើងឆេះធម្មពលជានិច្ចបើយើងព្រៀបធៀបថាយើងកំកិតយើងព្រៀបធៀបមើលសត្វស្វាទៅចុះអូយមានតែហ្សែនវាប្រហែលដូចយើងទៅស្អីស្អីប្រហែលវាឆ្លាតណាស់បងប្អូនស្វាពួកគេអ្នកវិទ្យាសាស្ត្រនេះគេថាប្រហែលជាយើងជាតបពួករបស់យើងជាស្វាក៏មកក៏ខឹងអានឹងវិទ្យាសាស្ត្រគេនិយាយណាខ្ញុំមែនទេគេអំខ្លះតែខឹងម្ល៉េះមកយើងមិនថាស្វានៅក្នុងព្រៃកំជីនៅក្នុងអាស៊ីហ្គោលអាព្រៀបអីនេះយើងធ្វើបាបវាទាំងអស់យើងឯងប្រជាជនយើងឯងជើងជាមនុស្សធ្វើបាបព្រៀបធ្វើបាបស៊ីហ្គោលធ្វើបាបអីរឿងអីវិញវាចប់វាឲ្យវាចេះរស់ស៊ីហ្គោលវាចេះរស់ស៊ីហ្គោលគឺវាបំចេញធម្មពលវាហោះទៅរកចាក់ត្រីវាហោះទៅរកនេះរកនោះអានឹងវាចេះធម្មពលវាញ៉ាំតែមករស់ឯងហើយវាដេកស្អែកឡើងទៅរកទៀតដូចគោអញ្ចឹងទៅចែកទៅមកវិញទៅមកទៅមកហើយយើងនេះអត់ទេយើងគិតថានៅចក្រានបាយពេញទូតកោពេញស្អីក៏ពេញបងប្អូនមានពេញមើលកុនមួយឈ្មោះថា over the hedge កុននេះគឺជាការ cartoon នេះគេហៅណាមិន animation ដល់អោបងប្អូនគឺជាវិញ្ញាណជាក់ស្ដែងនៅសម័យយើងសម័យនេះប៉ុន្តែវាជារឿង cartoon គឺល្អណាស់ល្អមែនតើគឺថាដូចយករឿងនោះបង្ហាញទៅរឿងមនុស្សយើងសម្ដែងហ្នឹងឥឡូវបកមករឿងគេហៅ ABC ខ្ញុំនិយាយតែរឿងនឹងសិនឯកាឡូរីដើម្បីមកចូលសិនរឿងពិតប្រកបឲ្យបងប្អូនយល់ទូទៅបានយើងខ្ញុំជឿចិត្តឲ្យបងប្អូនយល់អ្វីស្អប់អញ្ចឹងទៅចូលសិនរឿងបងប្អូនយល់ថាអីរឿងអីលឹមសួរនិយាយថាលើកាឡូរីទៅជារោគផ្សេងផ្សេងនឹងអីខ្លាញ់នឹងអីកាឡូរីហ្នឹងអាធម្មពលវាលើកច្រើនពេកមិនឲ្យបងប្អូនយល់សិនអ្វីអ្វីតែបងប្អូនលើកាឡូរីមានធាត់វាធាត់ទៅចុះណា obesity ណាស្អីក៏មកដែរបងប្អូនខ្ញុំនិយាយមួយម៉ាត់ទៅចុះរោគទឹកនោមផ្អែមក៏មកលើឈាមក៏មកណារោគកលៀនក៏មករោគស្ទូកក៏មករោគហារីក៏មកអីក៏មកដែរអានេះនិយាយត្រង់ដល់បងឲ្យត្រង់ត្រង់កុំឲ្យអត់លាក់បងប្អូនណាអញ្ចឹងមិនហាតាមក្រោយយប់នេះខ្ញុំត្រូវខ្លីហ៎មកអត់យូរទេតែមួយម៉ោងកន្លះអីខ្ញុំឈប់ទៅទុកបន្តចិត្តក្រោយទឹកខ្លួនកុំឲ្យវិញពេកប៉ុន្តែខ្ញុំចង់និយាយមកមកមុខឲ្យច្បាស់លះនៅអស់ពីរឿងប្រវត្តិរបស់មនុស្សយើងហើយយើងចូលមករឿងអ្វីទៅដើម្បីសុខភាពរបស់បងរីសុខភាពអនរីយើងត្រូវគិតថាអ្វីទៅជាធម្មពលដែលយើងហូបរាល់ថ្ងៃនេះអ្វីទៅយើងត្រូវដឹងមិនមែនងាយនឹងដឹងយើងត្រូវដឹងហ៎អញ្ចឹងមកខ្ញុំបកមករឿងថាប្រជាជនយើងខ្វះកសែតមើលខ្វះទូរទស្សន៍ខ្វះអ្វីដែលមិនជុំយើងសភៅណាតែយើងត្រូវចូលចិត្តមើលសភៅឬក៏ចូលចិត្តមើលកសែតដែលសភៅគឺក៏ទៅបណ្ណាល័យសព្វោះបណ្ណាល័យនៅ library យើងនេះក៏ល្អនៅក្នុង Springwell Library ដែលជាតំបន់របស់ខ្ញុំតែម្ដង Springwell Community Hub មានតែក្នុងមានបណ្ណាល័យយ៉ាងធំភាសាខ្មែរយើងមានច្រើនសត្វតែភាសាខ្មែរបងប្អូនអាចទៅមើលបានឬក៏ភាសាអង់គ្លេសសំឆាំឬក៏មកខ្ញុំខ្ញុំមានអត្ថបទជូនបងប្អូនដែលខ្លីប៉ុន្តែជាភាសាអង់គ្លេសលើកលែងតែស្រាសរាមេរ៉ៃអានេះខ្ញុំមានជាភាសាខ្មែរប្រហែលតែយើងត្រូវញ៉ាំរបៀបម៉េចទេត្រីនឹងដឹងរបស់ហូបហើយយើងញ៉ាំហើយតើធម្មពលយើងមិនមែនញ៉ាំអត់គិតតើទុកទេឡើងចុះនិយាយរាល់ថ្ងៃទៅមិនក៏មិនគឺថាថ្ងៃនេះច្រើនថ្ងៃនេះតិច
ណាដូចមានស៊ីមានសងខ្លះយើងអញ្ចឹងទៅវាសុខភាពយើងល្អហើយដូចខ្ញុំនិយាយថាយើងថាអូស្បតាមនឹងសູ້ងអស់អញ្ចឹងជីវិតអត់នេះវាមិនមែនអញ្ចឹងយើងទៅក្រៅនៅតែលេខញ៉ាំទៅសบายទៅតែអាណាដែរធូអគ្រោះថ្នាក់ច្រើនពេកអត់ធានសរាមេរ៉ៃបើយើងញ៉ាំច្រើនពេកវាជួបប្រៃវាគ្រោះថ្នាក់ហើយអានោះវាផ្ទុំខ្លួនពេកច្រើនពេកមិនទីទួយម្ដងម្កាលវាមិនតែនៅផ្ទះយើងត្រូវការទូត្រាឥឡូវធម្មពលទី1ខ្ញុំនិយាយថាធម្មពលចាំបងប្អូនត្រូវរៀនធម្មពលខ្លួនឯងខ្ញុំនិយាយគាត់ធម្មពលវាវិញទៀតទី2ដែលខ្ញុំជួយជម្រាបបងប្អូនទៀតគឺទី2គឺត្រូវដឹងអ្វីដែលរបស់ដែលជាចូលឈាមយើងវាលឿនឬវាយឺតអាចទៅហៅជាតិស្ករឯពាក្យស្ករមិនប្រើត្រូវទៀតខ្ញុំចង់បដូរអត្តន័យបងប្អូនកុំឲ្យច្រឡំបងប្អូនគ្នាទោះជាសាសគេក៏ពវិញដែរអាពាក្យហ្នឹងយើងត្រូវពាក្យខ្ញុំចង់ប្រើបងប្អូនចាំពាក្យខ្ញុំឲ្យស្ដាប់តាមនីតិសុខគ្រឿងរត់ចង់ឲ្យជាពាក្យ glucose ទៅវិញអ្វីអ្វីគេហៅថាពាក្យ carbohydrate ហើយយើងចូលចិត្តខាតគេជួយនេះបង្កើតមួយខ្ញុំទៀតអតិថិមុននេះគេបង្កើតមួយខ្ញុំយល់ទេគេខាងគេប្រឹក្សាគេថាអូមែនអាខាតនោះអត់ល្អឡើយខាតនោះគឺតែជាជាតិបាយជាតិ glucose តែអស់ប៉ុន្តែនៅមិនទាន់បំបែកទៅខ្លួនទូចរបស់វាខ្លួនមនុស្សយើងមុននឹងជាតិអ្វីមួយចូលខ្លួនយើងគឺវាត្រូវបំបែកទូចបំផុតបានវាឈាមចូលក្នុងតាមពលវិទូចយើងបានត្រូវមានជាតិផ្សេងផ្សេងទៀតរំលាយវាណាជាតិសម្រាប់រំលាយអាហារបាទនឹងជារឿងមួយទៀតខ្ញុំនិយាយតែខ្លីៗបងប្អូនដូច្នេះយើងសំខាន់យើងចង់បញ្ញាទី1កាឡូរីនឹងគឺថាមកពលបងប្អូនត្រូវតែញ៉ាំអាហារមួយកាឡូរីវាត្រូវកុំច្រើនពេកបើច្រើនយើងត្រូវបន្ថយវាវិញបបងប្អូនញ៉ាំតែយើងគិតគូរបន្តិចបន្តួចពេលនៅផ្ទះយើងញ៉ាំប្រុងប្រយ័ត្នរៀនសូត្រឲ្យដឹងស្អីទៅជាធម្មពលដល់អញ្ចឹងទៅយើងមិនងាយឡើងកាឡូច្រើនពេកទេបងប្អូនមួយថ្ងៃកាត់មួយថ្ងៃកោពេលតើកាលយើងញ៉ាំទៅណាប៊ូហ្វេទៅការបងប្អូនមិត្តភ័ក្តិយើងទៅរំរេចទៅផាទីអីទៅអានោះវាជារឿងធម្មតាព្រោះយើងបង្កើតម្ហូបនឹងអត់ហើយមិនយើងមិនអាចរួចដូច5 600ឆ្នាំមុននេះតែគំនិតមកដល់ផ្ទះយើងអាចទៅអាចមានតែនីតិសុខភាពនឹងឬក៏សុភមបើបងប្អូនស្អប់ខ្ញុំមានចំណងអីសួរគឺយើងនៅផ្ទះយើងត្រូវដឹងថាអ្វីទៅដែលអាចផ្ដល់សុខភាពដល់យើងអ្វីទៅដែលមិនផ្ដល់ជាតិធម្មពលដល់យើងច្រើនពេកក្នុងខ្លួនដូចខ្ញុំជម្រាបទី2ពាក្យ glycemic index គឺជាតិមានន័យថាពេលដែលយើងញ៉ាំធម្មពលរបស់យើងអ្វីជាធម្មពលធម្មពលដូចខ្ញុំនិយាយមិញហើយធម្មពល calorie នឹងគឺថាដូចយ៉ាងបាយស្ករទឹកក្រូចនំប៉័ងអីគឺសិតជាធម្មពលរបស់បងប្អូនចុងបញ្ចប់បំបែកហើយទៅចុងបញ្ចប់ជាគ្លីកូចូលខ្លួននៅខាងនេះធម្មពលតែធម្មពលនោះមានចេញមកច្រើនចម្ពោះតាឡូងក៏ជាធម្មពលចុងបញ្ចប់យើងញ៉ាំតាឡូងជ្វាតាឡូងសបបរាំងឬក៏ពោតឬជេកឬក៏បាយក៏សម្រុកក៏សម្រិតស្អីស្អីនឹងនំប៉័ងចុងបញ្ចប់វានឹងឆ្លៃទៅជា glucose វាចេញមកជារឿងច្រើនគ្នាវាចេញជារូបរាងខុសប៉ុន្តែចុងបញ្ចប់វាតែមួយទេគេហៅ glucose យើងជឿថាស្ករចុងបងវិញជាស្ករតែយើងជឿថាបងប្អូនយើងជឿថាអត់សូវញ៉ាំស្ករផងវាក៏ស្ករនៅតែឡើយមិនទៅនោះមកចុងយើងយកស្ករយើងថាស្ករសសណាអានោះនៅបញ្ហាអាហ្វាំងអែមវាមិនមែនចឹងទេបងប្អូនបាយក៏ជាចុងក្រោយជា glucose មកប្រាប់ពីស្ករទៀតបងប្អូនចូលចាំពី glucose ទៅចោះផ្នែកយកមានពីខ្ញុំបើប៉ូលីបន្តែបាយអាចបាក់ទៅជាងខ្ញុំពី glucose មិនអីខ្មៅយកហៅអីខ្ញុំហៅ glucose ទៅចោះបាទតិចទៀតខ្ញុំបង្រៀនអំពីតំនឹងណាប្រមុនប៉ុណ្ណឹងកំពស់ប៉ុណ្ណឹងប្រមាណដូចបងប្អូននេះជ
ឈ្មោះឈ្មោះ SH Infinity ហើយខ្ញុំនឹងបង្រៀនមកបើអាចធ្វើចឹងបានខ្ញុំជឿថាបើយើងអត់មានរឿងរោគពូជទៅវិញណាគឺថាខ្ញុំជឿថាសុខភាពល្អរហូតល្អរហូតតិចទៀតខ្ញុំនិយាយទៅរឿងដំណឹងថ្មីពីថាចាក់ឲ្យស្រកប្រឡងទៀតស្រកប្រឡងទីសាយើងមិនចូលថាពូលងហេតុទេយើងមិនចេញវាចោលអាហ្នឹងនេះពិបាកចំណាយលុយមិនចូលដល់បញ្ចេញពិបាកចេញមកវាពិបាកកន្លែងហ្នឹងម្ល៉េះចាំខ្ញុំបង្រៀនកន្លែងហ្នឹងម្ដងទៀតបើបងប្អូនដឹងពីលើមានបងនឹងគុណឆេងអាមួយធំធំស្រឡាញ់ធំធំខ្ញុំដាក់big ណា big ឡងអានេះដូចបងហេងហ្នឹងសួរខ្ញុំ infinity ហេងចាំខ្ញុំពន្យល់អានេះសំខាន់បំផុតជឿខ្ញុំមកបើបងប្អូនមិនជឿខ្ញុំទេអានេះមិនដឹងថ្មីទៀតទេគឺសំខាន់បន្តែខ្ញុំទៅប្រជុំ5ថ្ងៃនេះគឺថានារីជាពិសេសខាងស្ត្រីខាងគាត់ជាទោះជាគាត់សុភាក៏ដោយក៏គាត់សួរខ្ញុំដែរហើយទោះជាសាលាអភិបាលក្រុងអង្គរងអីផ្សេងទាំងអស់សួរចូលចិត្តសួរខ្ញុំមកសួរលេងនេះណាខ្ញុំក៏បញ្យល់នេះក៏យល់ក៏ចាប់បានយល់មកយល់ហើយក៏យល់ហើយក៏អត់ស្អីយល់ដែរដូចតែយើងដែរប៉ុន្តែយើងយ៉ាប់ជាងគេនឹងសឹកអត់យល់អត់មានភាសាយើងនិយាយសិតអង់គ្លេសម្ល៉េះខ្ញុំចង់និយាយបកពីរឿងអាចិតខាឡូរីហើយហេតុទី2ជាមួយទៀតខ្ញុំចង់ពន្យល់បងប្អូននឹង glycemic index ទី2នេះកាលបើវាមហូបអាហារដែលយើងញ៉ាំជាខាឡូរីខ្ញុំចង់វាថាមកពុលប៉ុន្តែសុខភាពតកតងនឹងសុខភាពមកសុខភាពនារីយើងតិចតិចខ្ញុំពិតជាមានរឿងអីបានខាឡូរីអាថាមកពុលជាមួយអាជាតិស្ករមួយជាតិស្ករជាតិ glucose ដែលជាមួយឈាមយើងលឿនពេកហ្នឹងហើយនឹង body smell and what what to make ក៏វាប៉ះពាល់ដល់សុខភាពនារីច្រើនណាស់តិចតិចខ្ញុំនិយាយនារីមានបញ្ហាច្រើនជាងគេគឺថាជាធម្មជាតិបង្កើតស្ត្រីមកគឺអត់ស្មារតីប្រៀបជាងបរោះមានបញ្ហាស្ទឹកជាងនារីឆ្ងាយតែនារីមានបញ្ហាដោយសារតែរឿងទំនុននឹងទៀតច្រើនណាស់តែខ្ញុំយករឿងថ្ងៃនេះគឺសុខភាពណារបស់នារីឬក៏ស្ត្រីមកជាបងប្អូនទី2គឺថាខ្ញុំនិយាយដដែលទៀតណាលបីអ្វីតែជារបស់ដែលជាប់ក្នុងឈាមលឿនពេកគឺថាញ៉ាំហើយដល់ជាប់ឈាមលឿនពេកពីដើមខ្ញុំនិយាយដដែលទៀតណាបងប្អូនបងប្អូនបើនិយាយពី200ឆ្នាំមុនកាលពីខ្ញុំនៅទូទៅចោះម៉ាស៊ីនកិនស្រូវបងឯងខ្ញុំឃើញបានតែនិយាយពីថាមុនពេលឪពុកម្ដាយខ្ញុំជារោគចិត្តថាខ្ញុំបានតាំងឃើញម៉ាស៊ីនកិនស្រូវធ្វើម៉េចក៏បានស្រូវហូបបើនិយាយពីចំនួន500ឆ្នាំមុនចាស់ធ្វើម៉េចក៏បានស្រូវហូបគាត់ត្រូវដាំស្រូវគឺថាជួស្រែដាំស្រូវស៊ូស្រូវច្រូតស្រូវបោកស្រូវកិនស្រូវបុកស្រូវនឹងរំបានកោញ៉ាំគឺចំណាយពេលប្រហែលគឺបញ្ចេញថាមពលរត់យើងញ៉ាំដើម្បីរស់ហ៎បើអត់ទេយើងដើរទៅរត់តាមព្រៃតាមតែបើយើងអត់មានស្រូវកោញ៉ាំយើងដើរទៅរត់ហ៎ហូផ្លែឆ្លោកផ្លែណាទៀតណាទៅផ្លែព្រោះមានអស់ទៅរត់ផ្លែអីណាផ្លែក្រៃណាទៅញ៉ាំផ្លែទៀតណាទៅលំទៀងទៅលំជ្រូកទៅតាមព្រៃថាយើងញ៉ាំផ្សេងទៀតអីអត់ផ្លែញ៉ាំមានតែអីមានតែគេហៅថាតប៉ែព្រិចតប៉ែអីស្រឹកក្នុងស្រឹកអីក្នុងអីជាធម្មជាតិរបស់យើងដែលរស់ពីដើមយើងអត់មានបង្កើតមកឯងតែយ៉ាងមិនពាក្យមួយទៀតខ្ញុំចង់បងប្អូនយើងបើធម្មជាតិបង្កើតអ្វីមកយើងញ៉ាំតែរបស់ធម្មជាតិវាមិនសូវមានបញ្ហាតែយើងមិនអាចទុកចិត្តយើងបានទេទៅឃើញ McDonald's ឃើញ KFC ឃើញយ៉ាំឆាឃើញតំយ៉ាំស្អីវាទុកមិនឈ្នះយើងនៅបង្កើតនឹងបច្ចុកសឡខ្មែរនឹងបច្ចុករីការ៉ាំអីណាសាច់គោអាំងអីណាតំយ៉ាំឬក៏ប្រហុកដុតឬក៏សតមក
និយាយទៅយើងចេញមកគឺថាកាទៀវទូកាទៀវអីណានេះអានោះយើងបង្កើតបញ្ហាខ្លួនយើងនៅលវីជាលវីអីតែយើងមិនមែនថាយើងមិនអាចพลิกបំភ្លេចបានទេព្រោះយើងបង្កើតមិនមែនធម្មជាតិបង្កើតទេបើបងប្អូនពឹងកំតាមខ្ញុំបើបងប្អូនហូបអ្វីដែលជាធម្មជាតិបង្កើតមកឲ្យយើងទាំងពីអើមកទស្សនាវាអត់មានបញ្ហាប្រមាណតិចតួចព្រោះយើងមានវិជាសាស្ត្ររកឃើញតាមផ្សះយើងមានពេទ្យមានអីគ្រប់គ្រាន់សព្វថ្ងៃពេទ្យវិជ្ជាដូចទាំងអស់ព្យាបាលអ្វីគឺព្យាបាលរោគដែលយើងបង្កើតយើងបង្កើតរោគខ្លួនឯងណាដើម្បីព្យាបាលតែការវិរោគឃើញតាមផ្សះប្រមាណនឹងមុនប្រមាណ3,500ហើយមកវិស័យ40អានេះចាប់ផ្ដើមពេលនោះពីលើមកទល់នឹងបើប្រសិនយើងកុំបង្កើតអ្វីៗច្រើនពេកដើម្បីលុយកាក់នេះវាមិនពេលបញ្ហាប្រមាណឥឡូវខ្ញុំថាយើងរបស់ណាដែលយើងញ៉ាំជុំជម្រាបមួយទៀតដើម្បីសុខភាពនារីគឺតម្រោះដូចគ្នាដែរនេះចូលក្នុងរឿងបរោះនារីទាំងអស់នេះទៅចុះម្ល៉េះយើងត្រូវញ៉ាំរបស់ណាដែលគេហៅកុំសម្រោគអូកុំសម្រិតពេកសម្រាប់ពេកពីអង់គ្លេសថា refined food សម្រោគសម្រោគឬក៏សម្រោគឬក៏ឥណ្ឌាអ្វីអ្វីហ្នឹងឯងដែលធ្វើឲ្យជាតិស្ករជាតិ glucose ឯងវាបំផៃទៅ glucose វាជាប្រូតេអ៊ីនខ្លាំងយឺតយឺតអាហ្នឹងឯងពោះជាធម្មជាតិយើងត្រូវតែអញ្ចឹងតែកាលណាជាតិដែលយើងបំផៃជាតិ carbohydrate carb យើងនិយាយថា carb ឬក៏យើងញ៉ាំជាតិបាយជាតិដំឡូងជាតិអីវាគេហៅសម្រិតទេដូចក៏សម្រិតណាក៏សណាវាលឿនចូលទៀតអាចជាតិខ្លួនយើងត្រូវបង្កើតអ៊ីនស៊ូលីនដើម្បីចុះជាតិហ្នឹងពេលដែលបញ្ចុះជាតិហ្នឹងវាធ្វើឲ្យយើងវាបញ្ចុះមិនទាន់វាលឿនពេកវាត្រូវការចូលយឺតអញ្ចឹងមកគេហៅពីអង់គ្លេសគេហៅថា glycemic index តើវាចូលលឿនប្រមាណរង្វង់រង្វល់វាក្នុងកាលាម៉ោងតើវាចូលប៉ុណ្ណាអញ្ចឹងវាមានរង្វង់រង្វល់គេអា glycemic index អសកាត់ហៅ GI ពី0ដល់100យើងត្រូវញ៉ាំអាណាអញ្ចឹងចោះទីសភៅមើលទៀតសភៅខ្ញុំមានតែអង់គ្លេសខ្ញុំមានលក់នៅ pharmacy ណាស់នៅពីមុនខ្ញុំលក់តែខ្ជិលលក់ដែរតែឥឡូវខ្ញុំលក់ទីគេរត់ទៀតគេរត់បងណាដែលញ៉ាំទឹកគេថាធ្វើម៉េចអាជាតិដែលជ្រាបក្នុងជួនកុំឲ្យលឿនទេគឺក្រោម50ពាក្យខ្ញុំនិយាយពីអង់គ្លេសទៅចោះថា GI ទៅសកាត់ glycemic index តែធ្វើម៉េចកុំឲ្យជ្រាបលឿនទេអាជ្រាបលឿនទេនឹងធ្វើឲ្យ insulin ដែលចេញពីលំពេងយើងមានកោសិកាមួយជាលិកាមួយនៅក្នុងក្នុងវិជ្ជាកូនកោសមួយនៅជួយលំពេងយើងណាវាមិនមែនចេញពីលំពេងទេកូនកោសវាមិនចេញជាតិណាគឺអង់សូលីនពាក្យខ្មែរហៅដូចគ្នាអង់គ្លេសហៅ insulin វាជួយបញ្ចុះជាតិស្ករនឹងចុះពុកកុំឲ្យវានេះប្រគ្រូមានស្អីស្អីក៏ទៅស្មានដូចបាត់ឡានរបស់ម៉ាស៊ីនដើមមិនស្មានវាលុតម៉ាស៊ីនដែរមនុស្សយើងដូចគ្នាកម្ដៅរបស់យើង37ទៅ37អង្សាអញ្ចឹងណាអាចស្គាល់ចូលនឹងក៏ចឹងដូចគ្នាជាតិគ្លូកូសហ្នឹងអាហ្នឹងដែលយើងត្រូវដាក់អាណាដែលក៏ឲ្យលឿនពេកអាហ្នឹងដែលយើងត្រូវពុះហើយលើពាក្យមួយទៀតដែលគេរកឃើញថាយើងមានបញ្ហាជាតិខ្ញុំពន្យល់អាជាតិនឹងទៀតអា glycemic index អាជាតិដែលជ្រាបចូលនឹងជ្រួនពេកគឺពេលអ្វីទឹកក្រូចបងប្អូនមួយដបស្វាយជាតិស្ករប្រហែលមើលបងប្អូនញ៉ាំគ្រប់ប្រសាទមួយតែខ្លាចតែនេះទាំងអស់តើជាស្ករប៉ុណ្ណាតែបងប្អូនយក8 6 7 8ទៅចំបាច់យកទៅទឹកញ៉ាំហើយចោលការអាការៈសំខាន់ដល់មេរោគពលអាហ្នឹងយើងគុណជាតិ glucose ត្រូវខំខ្លួនយើងពីគុណនឹង8ដងអាហ្នឹងនេះជាបញ្ហាខោសម្រិតយើងមិនញ៉ាំអាសម្រោគយ៉ាងសម្រិតឥឡូវពាក្យមួយទីកាមហាសម្រិតមហាសម្រិតនឹង ultra fine super fine អានេះកាន់តែគួរថាប្រកបក្បាលទៀតគួរក្បាលជាកន្លែងមួយប្រតាមពលច្រើនទៅជាតិចូលហើយ
វាត្រូវការប្រើថាមពលសំពងតិចនេះគឺគាត់យើងស៊ីសាំងច្រើនណាអាសាំងយើងទៅចូលនឹងបើប្រសិនជាវាចូលផ្លូវយឺតវាអត់អីដល់ចូលផ្លូវលឿនពេកគេហៅសម្រិតខ្លាំងពេកអាអង់សូលិនក៏វាទៅទុកមនុស្សដែរវាអត់អាចដល់ជាតិថាមពលចូលខួរក្បាលនេះតទៅពេលវេលាទេធ្វើឲ្យយើងមានរោគមួយទៀតរោគពេកផ្លាំងតិចទៀតចាប់ទៅចឹងគេរកឃើញមួយរយៈនេះគេថាអ្នកភ្លេចផ្លាំងឆាប់ពេកគឺដោយសារតែញ៉ាំរបស់សម្រិតហុកមហាសម្រិតមហាសម្រិតគេថា super fine ultra fine ពីអង់គ្លេសទាំងទៅធ្វើឲ្យយើងភ្លេចផ្លាំងអាហ្នឹងជាបញ្ហាមួយទៀតគេថា type 3 diabetes ទឹកនោមផ្លាំងចំពុកទី1ចំពុកទី2ឥឡូវចំពុកទី3គឺអ្នកភ្លេចផ្លាំងដោយសារជាតិស្ករពុះពេកអញ្ចឹងជម្រាបអានេះសំខាន់សុខចិត្តខ្លីទៅចុះយើងបន្តទឹកក្រៅបងប្អូនយើងមួយទៅមួយអានឹង2ចំណុច2យើងត្រូវដឹងហូបអានឹងថ្ងៃណាចង់ឲ្យយើងនិយាយទៀតបងប្អូនទៅដាក់សំណួរមកខ្ញុំបាទខ្ញុំស្រួលពន្យល់បងប្អូននិយាយមកគណៈថាលោកបងប្អូនថាអត់យល់ទេអំពី GI glycemic index ខ្ញុំពន្យល់តែនឹងមួយមកតាំងពីរូបមន្តទៀតបងតើគេកាល់កូលេគេគិតទៅជាជាតិ glycemic index វិញមិនឲ្យដឹងថាចូលលឿនចូលយឺតណាហើយខ្ញុំមកយល់បង្ហាញសិភើបងប្អូនមើលបើបងប្អូនញ៉ាំការ៉ុតឆៅជាតិ GI ប្រមាណអាចឡៃខ្ញុំប្រើជាតិ GI ទៅសោះសួរបើយើងខ្ញុំការ៉ុតស្ងោ GI ប្រមាណវាជាមានលេខ0ដល់100ហ្មងតែបើខ្ញុំញ៉ាំជាចេកតែ GI ប្រមាណបើខ្ញុំញ៉ាំទឹកក្រូច GI ប្រមាណបើចុះខ្ញុំអាចជាតិគ្លូកូសជាតិចូលក្នុងឈាមលឿនទៅជឿទេហ្មងតែបើខ្ញុំញ៉ាំទូរ៉េនប្រមាណតែបើខ្ញុំឆ្នាក់ញ៉ាំកសម្រូបក៏សម្រាប់ប្រមាណបាយកងលាប្រមាណអាហ្នឹងឯងបងប្អូនគួរតែដឹងយើងមិនបាច់ណាស់ណានេះបងប្អូនញ៉ាំកងបាយសក៏បានរហូតឯងញ៉ាំកងសំកងសម្រាប់ក៏ប៉ុន្តែយើងកុំញ៉ាំច្រើនពេកតែគុំត្រូវបន្លែផ្លែឈើទៀតអាហ្នឹងខ្ញុំខិតចាក់ប្រធាននេះពួកខ្ញុំជួយចិត្តចាក់ប្រធានថ្ងៃនេះចេះយល់បងប្អូនយល់ប៉ុន្តែទស្សនៈជូនបងប្អូនមកជាសិស្សប្អូននេះប៉ុន្តែឲ្យខ្ញុំជួយចិត្តឲ្យបងប្អូនយល់ច្រើនពេកបងប្អូនខ្លាំងវិញនេះនៅទី2ទី3មួយទៀតដែលបងប្អូនគួរតែដឹងទី3គឺថារង្វាស់រង្វាល់ទម្ងន់ហ្នឹងទី3នឹងចង់ឲ្យបងប្អូនយល់ថាទី3ហ្នឹងថាបងប្អូនយល់ទី3ហ្នឹងស្អីស្អីចំពោះខ្ញុំហ្នឹងតែស្រាប់ខ្ញុំហ្នឹងខ្ញុំមិនដឹងដុកទ័រទេក៏វិជាសាស្ត្រយុទ្ធចំពោះខ្ញុំយើងបងប្អូនយល់3ហ្នឹងច្បាស់អ្វីវិញគឺមិនសិនមានបញ្ហាដល់ខ្លួនយើងលើកលែងតែពូជគឺថាអត់មានបញ្ហាខ្ញុំវាតិចតួចណារោគបេះដូងក្តីរោគតូចអីរោគអីស្អីអត់តិចតួចមកបងប្អូនជម្រាបមកហើយទី3ខ្ញុំចង់បង្ហាញគេហៅរង្វាន់រង្វាន់ទំនួនយើងធ្វើមិនកំអល់វាលើសទំនួនមិនមានរង្វាន់រង្វាន់វាដូចបងប្អូនស្រីសួរអមមិនចឹងបងហេងចឹងណាខ្ញុំនឹង infinity ហើយខ្ញុំជម្រាបបងប្អូនតិចយើងត្រូវយកកំទំនួនរបស់យើងយើងត្រូវខឹងទំនួនយើងធម្មតាមិនមែនតែខោអាវឬក៏ណាណាបងប្អូនណាទំនួនយើងពិតប្រាកដអង្គុយឈរលើជីកាប់តាតុកកំពស់យើងត្រូវវាស់ទីតតគេទៅប្រមួយកែមកម្ដងជាវិសេសស្រាញ់ខ្ញុំស្រាញ់ច្រើនមែនតើខ្ញុំឆ្លងខ្លួនដៃស្រាញ់ច្រើនមែនតើមិនធ្វើម៉េចស្រាញ់អានេះពួកបែបខ្ញុំហត់ពេកដៃច្រើននេះទៅស្រាញ់ច្រើនហើយយើងត្រូវបានថាមួយកែខ្ញុំមកម្ដងទៅស្រាញ់នេះយើងកំពុះគុណនឹងកំពុះមានន័យយកទំនួនចែកនឹងកំពុះគុណនឹងកំពុះអានេះយើងដឹងថាខ្ញុំចាំជម្រាបតាមប្រយគាត់ថាអានេះសំខាន់ណាស់បងប្អូនបាទនេះសំខាន់ទី3នឹងថាបងប្អូនមិនថាអត់ទេជួនអីបងប្អូនធ្វើដំណើរអីមិនសូវពិបាកចាំពេកបងប្អូនត្រូវយកអ្វីកត់ត្រាទុកតាមខ្ញុំបើខ្ញុំនិយាយពីទម្រង់រង្វាន់ទម្ងន់មិនតែបងប្អូនកត់ត្រាទុកទេធ្វើម៉េចពេលដែលយើងចែកទៅណាទម្ងន់ចែកនឹងកម្ពស់គុណកម្ពស់ធ្វើម៉េចកុំឲ្យលើស
អូក៏មកក្រោម18កន្លះតែក្រោម18កន្លះមានន័យថាយើងស្គមយើងស្គមឯងយើងក៏មិនចង់ឲ្យស្គមដែរតែបច្ច័យទៅប្រឡោះពី18កន្លះទៅ23 24អានេះគឺយើងល្អហើយបើយើងចូលចិត្តខ្លះទស្សនៈខ្ញុំហ្មងអាស៊ីយើងគួរតែកម្លើ23 18ប្រឡោះទៅ23ប្រឡោះយើងបានខ្ញុំចូលចិត្តដល់ខ្លួនខ្ញុំហ្នឹងបងប្អូន21 22បាទ23វាចង់ចូល24ណា24នឹងគឺមិនតន់អីដែរគាត់មិនចេះហៅថាបុនឡាញខ្ញុំចូលចិត្តតែអាការព្រំដែរខ្ញុំចូលចិត្តតែ21 20 21 28 15 20ល្អមក20 21បានធ្វើម៉េចបានប៉ុណ្្នឹងហ្នឹងល្អតែលើ24ទៅ26 27អញ្ចឹងលើកន្លោខ្លះតែ27 28 30ទៅអានឹងចោលធាត់ពេលអានឹងគឺស្អីក៏មកដែរចឹងបាននេះជារង្វាន់មួយដូចគ្នានឹងអានឹងបែបតែនេះគាត់តែគិតការទាញភ្លៀងភ្លៀងបងប្អូនណាលើខ្ញុំនិយាយពីនារីហ្នឹងនេះមកនិយាយបងសានតិចខ្ញុំនិយាយបងខ្ញុំសុខចិត្តចំណាយពេលយូរចុះព្រោះនេះជាអត្តមត់មួយអបងប្អូនយល់ធ្វើម៉េចសុខភាពល្អរបស់នារីចាហៅថាសុខភាពរបស់ស្ត្រីតែម៉េចឲ្យបានសុខភាពល្អយុគនេះនិយាយតែប៉ុណ្្នឹងតែយើងមិនយល់ពុះអ្វីអ្វីក៏ដោយសារតែពីរោគដែលយើងរោគដើម្បីញ៉ាំមានយ៉ាងដើម្បីរួយអានឹងនិយាយស្រួលចាំទៅចឹងបងប្អូនណានេះពវរវណ្ណារីគឺមានតែរបស់ខ្ញុំវត្តហ្នឹងបងប្អូនគឺថាវត្តទៅគឺថាធ្វើម៉េចនារីវិញគឺថាក្បាលពោះនារីពោះនារីរៀងក្បាលពោះនារីគេហៅរៀងដូចផ្លែឈើផ្លែឈើមួយឈ្មោះថា pear shape បើបងប្អូននៅប្រទេសខ្ញុំពេកយក pear ហ្នឹងផ្លែ pear ហ្នឹងវាចេះវារៀងផ្លែហ្នឹងវាមានតិកធំជាងកពស់នារីភាគច្រើនចឹងឯងតាគៀនារីគឺកន្លែងស្តុកសម្រាប់ទុកធម្មពលជាខ្លាំងនឹងតែម្ដងអានឹងគេថា pear shape ព្រោះហើយនារីតាមទ្រឹស្ដីពេទ្យបើយើងវាស់ក្បាលពោះយើងគឺធ្វើម៉េចកុំឲ្យលើ80សូមឲ្យបងប្អូនមើលមិនមកមកកន្លែងមួយ80បងប្អូនគិត80ទេពណ៌ការជុំតិចនឹង80តែ80ឡើងទៅ90ការជុំខ្លាំងខ្ញុំជុំខ្លាំងហើយពួកខ្ញុំដាក់រោគអត់ព្រលអរុញថ្ងៃនេះមិនយ៉ាងម៉េចខ្ញុំមិនបងយល់ថាអានឹងមានន័យថាខ្ញុំអានជូនបងប្អូនចុះកាលណាពី80ទៅ90ពីភាសាអង់គ្លេសថា increase បងប្អូន increase មានន័យថានឹងអាចមានបញ្ហានឹងអាចទេបងប្អូនមិនអាចនឹងអាចឬនឹងអាចបងប្អូនគិតថាប៉ុន្តែពីចឹងខ្ញុំសួរលេងបងប្អូនពីច្រើនមែនតែក្រោយយើងលើកប៉ុណ្ណឹងពីចឹងជួយលើកនេះតាមតែបាយប្រតិចអត់តនេះក្លីតាមវិឈាមដូចនេះលើកូឡេស្ត្រុលនេះពុទ្ធំពោលវាលើអត់បានការយើងខ្លួនអត់ទៅទុកម្លេះដូចស្ដាមឬបង្កើតឬក៏ខ្លាខ្មុំនៅសមតិកោរីអានេះធម្មជាតិបង្កើតមករស់រស់ញ៉ាំតែពេលខែក្រៅឯងតែខែលាវិញកែក្ដាមឬក៏ក្រុមអីអូកែក្ដាមនឹងអញ្ចឹងកែក្ដាមនឹងពេលខែក្រាំងគ្នាត្រូវរស់នៅក្នុងរូងចាំប្រភ្លៀងខ្លះមកបាទគេចេញរោស៊ីទៀតអានឹងផ្សេងធម្មជាតិបង្កើតមកគឺថាទុកធម្មពលឲ្យច្រើននោះខ្លួនដើម្បីអ្វីដើម្បីសម្រាប់ពេលរដូវខែប្រាំងអានឹងផ្សេងនិយាយបងមកហើយពីយើងលើសនារីណាបងប្អូនពីលើសពី90ឡើងទៅព្រះសកហមឯងមកបងឃើញណាព្រះសកហមឯងហើយដឹងពីវាថាម៉េចវាថា high risk គឺថានឹងមានបញ្ហាច្រើនហើយអីរីសគឺថាគ្រោះថ្នាក់មកដល់អានេះបងប្អូនជឿទេ
ដូចបងប្អូនមិនយល់ចេះថាធ្វើមិនស្រកប្រឡូមកាទេមិនមែនអានេះគឺការស្រកអ្វីក៏បានតែអស់ឲ្យតែយើងដឹងអំពីទំជម្រាបបងប្អូនឲ្យសម្រាប់ជា3យ៉ាងអ្វីទៅជាកាឡូរីគឺជាធម្មពលបងប្អូនដឹងធម្មពលគឺបងប្អូននឹងចុះយ៉ាងស្រួលពួកយើងបងប្អូនញ៉ាំចែកដូចគ្នាឆ្ងាញ់ដូចគ្នាជាពិសេសម្ហូបខ្មែរយើងមិនដាច់តែប្រហុកយ៉ាងណាខ្ញុំនាំគេទៅដូចរាល់ថ្ងៃខ្ញុំគេទៅញ៉ាំដូចផ្សំវិញអញ្ចឹងដែរហើយពួកនឹងចេះថាខ្ញុំក៏រៀងនេះដែលអមេហ្វីតខ្ញុំថាមែនហ្វីតខ្ញុំប្រើធម្មពលលើទេបាទខ្ញុំប្រមឡើងគីឡូនេះថាឡើងចាក់ដល់ធុងសាំងខ្ញុំដល់ប្រមាណ10លីត្រទេបើខ្ញុំប្រើដល់5 10លីត្រអាហ្នឹងដែលវាប្រមឡើងគីឡូហើយបើវាយល់មកដល់ខ្ញុំក៏មកឲ្យហូបវាបងប្អូនទៅដល់ចុងខ្មែរយើងខ្ញុំក៏មកឲ្យនេះថាឡើងញោមភ្លាសិកូឲ្យបងប្អូនយល់អំពីកាឡូរីទៀតបងបានដែរមាន3នឹងសំខាន់ណាស់បាទខ្ញុំចង់ជម្រាបបងពួកវាជាមូលហេតុធ្វើឲ្យយើងមានរោគគ្រប់ទីយ៉ាងញៀកញោមភ្លីសាច់គោសុខយើងមិនមែនដាក់សាច់គោយើងថ្លៃហើយយើងអត់មានលទ្ធភាពទិញសាច់គោមិនដាក់សុខស្អីយើងបាទខ្ញុំនិយាយលេងមួយពួកវាសើចតែដៃយើងនៅនេះជាសម្បូរសាច់គោយើងដាក់ច្រើនណាស់ប៉ុន្តែខ្ញុំពួកហ្នឹងដល់វានិយាយចឹងវាញ៉ាំតិចអត់ស្លាក្រមមកយើងញ៉ាំតិចដល់សិនញ៉ាំសាច់គោច្រើនវាញ៉ាំសាច់បន្លែច្រើនវិញដល់ខ្ញុំនិយាយចឹងចូលយើងញោមភ្លីសាច់គោយើងហើយវានៅសល់សាច់ច្រើនខ្ញុំវាយ៉ាងម្ល៉េះវាថាខ្ញុំថាអ្នកឯងកុំដាក់ប្រមុខកុំទៅលើចូលហាងចិនចិននេះហាងតាប្រួយនេះទិញបន្លែផ្លែឈើបន្លែច្រើនណាស់មិចសាឡាត់អីទឹកសសក់ពេញប៉ោះអីណាលាវាស្អី good idea ខ្ញុំវាយកទៅពោះស្គាល់ថាប្របាធ្វើគេគឺអាទឹកទឹកទឹកត្រីយើងដាក់ញោមភ្លានេះអឺញោមសាច់គោភ្លាសាច់គោនេះក៏វាទិញតាមខ្ញុំទិញអានឹងទៅណាអ្នកសសាច់គោច្រើនទឹកទឹកត្រីនឹងនៅក្នុងមួយសាច់ហ្នឹងមួយម្ហូបទី2ម្ហូបអីទៀតនៅសល់ទេម្ហូបទី2គឺម្ហូបស្អីចង់ផ្លេចបារមកផ្លេចមកចង់ញ៉ាំនេះគំគិតម្ហូបទី2ដូចយ៉ាងម្ហូបថាស្លកកោស្លកកោយើងញ៉ាំផងបន្លែស្លកកោខ្ញុំនិយាយប្រាប់បងអូនិយាយថាមើលសពខ្ញុំមកផ្ទះមនុស្សយ៉ាងថា7 6 7 8នាក់គូសាយយើងនៅជាមួយគ្នានៅសុខសែងនិយាយតែសុខសែងយកនិយាយតែពេញគាត់មិនមួយក៏កាប់តកដាលនេះក៏ញ៉ាំមកគ្រួសារអស់នេះតកដាលទុកតកដាលស្អែកស្អែកហើយក្នុងសឡតកកូនហ្នឹងមើលមន្ត្រីគឺសាច់មន់ទីហោសាច់មន់យើងដាក់ប៉ុណ្ណាតែក្នុងសឡតកកូនយើងមើលសឡតកកូនត្រីឬសាច់មន់តែយើងមានជាតិធម្មពលប្រមាណកុំឲ្យតែកូលីជើងទីកូលីមុំមុំឲ្យតែធំឈួយទៅបានតែនិយាយពីសឡតកកូនយើងស្អីហ្នឹងតែមានតែសាច់ត្រីមានតែលមៀតមានតែmaybe ខ្ជាយស្អីស្អីណាសកលសាច់ណាតែច្រើនបំផុតសិតតែបន្លែបន្លែអស់នោះអត់មានកាឡូរីទេបងអត់មានធម្មពលទេហើយត្រីនឹងក៏អត់មានធម្មពលត្រីល្អដល់ខ្លួនយើងត្រីមានល្អឯណាចង់ឲ្យយើងពីរឿងត្រីវិញចឹងពួកខ្ញុំពេលដែលខ្ញុំរៀបពេលខ្ញុំរៀបចប់មហាវិទ្យាល័យសកលសាច់ហ្នឹងពេលនឹងអត់មានអីគេធ្វើគេ thesis គេហៅ that project ឯណាខ្ញុំធ្វើមកតែម្នាក់ឯងជា omega 3ចាំខ្ញុំដឹងសូត្ររឿង omega 3ខ្ញុំដឹងជាងគេពួកខ្ញុំស្រាវជ្រាវខ្ទេចខ្ទួអស់តាំងពីគំជាតិ eskimo នៅទន្លេសមុទ្រតិកខាងជើងណាអាលើគេផែនដីសត្វតិកណាវាអត់ដែលមានរូបមេដងខ្ញុំយល់អានេះច្រើនជាងពួកខ្ញុំស្រាវជ្រាវច្រើនណាប្រមទឹកប្រមទឹកប្រមតសេអត្តបទជូនសាស្ត្រាចារ្យមើលណាចឹងមិននិយាយអសមហុកខ្មែរយើងគឺថាហ្នឹងគេជាបញ្ហាមួយអត់មានបញ្ហាស្លកកោហើយចុងមួយទៀតខ្ញុំប្រាប់មួយទៀត
ខ្ញុំឃើញចូលវិញលក់តែគ្រឿងប៉ុណ្ណឹងអត់ទេព្រោះយើងកំងច្រើនយើងញ៉ាំកាទៀវព្រំពេញផងវាវាថាអានឹងវាឆ្ងាញ់នឹងវាជប់វាញ៉ាំរកកាទៀវនោះខ្ញុំថាហ្នឹងកាទៀវព្រំពេញកាទៀវខ្មែរយើងហ្មងខុសពីកាទៀវយើងឡើយដល់មិនអញ្ចឹងតែវាចូលចិត្តហ្មងអានេះកុំគិតអាសាច់នឹងនិយាយពីរឿងណាដែលសុខភាពសាញ់តាមហូបខ្មែរយើងវិញស្រោសុខនេះកូនពួកម៉ាក់ខ្ញុំមាន់រោ Red Rooster ឬក៏ Cold Chicken មួយតែម្នាក់វាមួយតែម្នាក់វាអានេះតែបញ្ហាបងប្អូនហើយបងប្អូនមើលតិចតែគេថា Big Mac ក្រី Pizza Hut ក្រីតែយើងញ៉ាំពាក់កណ្ដាលឬក៏ Mod Big Mac តែចំនួន calorie ប្រមាណថាមពលប្រមាណតើវាទៅចំណាយពេលប្រមាណដើម្បីឆេះថាមពលអានឹងដែលជារឿងសំខាន់ខ្ញុំនិយាយយុគនេះគឺថាដើម្បីសុខភាពនារីបរោះក៏ដូចគ្នាដែរបងប្អូនណាពេលយើងរស់យើងនឹងកាត់កាត់ចោលខ្លះខ្លីទៅយុគនេះជួយជួយតែនារីសិនទៅប៉ុន្តែប្រហែលគ្នានេះក្នុងពេលប្រធានបទមុនដំបូងគេណាសុខភាពនិងសុខមាលភាពនឹងដូចបរោះនារីដូចគ្នាដែរមុនដំបូងណា right បងប្អូនត្រូវថាតើតំនឹងយើងរងវត្តមុននឹងក្បាលបងបើយើងដឹងហើយយើងអត់មានបញ្ហាអ្វីបងប្អូននោះតែសំខាន់ដោយមហោបាលយ៉ាងតែបងប្អូនថាមិនស្រោបនោះមកបងប្អូនលក់ទឹកគ្រឿងខ្ញុំចង្អុលប្រាប់វាថានេះអានលក់ទឹកគ្រឿងនេះបើអ្នកឯងចង់កំងញ៉ាំស្រួលខ្ញុំលក់ចង្អុលប្រហុកប្រហុកប្រហុកខ្ទិះឲ្យវាទៀតប៉ុន្តែវាអត់ចេះញ៉ាំតាមសាគេតែមានជនជាតិចិនវាមកពីទូនទេពីចិនមកវានេះហើយទៅជាចង្វាយក្រុងទីក្រុងមួយនេះខ្ញុំនេះហើយជួយចិត្តប្រហុកដុតប្រហុកខ្ទិះដល់ហើយបងខ្ញុំអរគុណបងស្រីខ្មែរយើងនោះខ្ញុំចង់ចេញឈ្មោះគាត់ធ្វើឲ្យតែខ្ញុំឲ្យវាអូវាសប្បាយជួយចិត្តញ៉ាំប្រហុកខ្ទិះដល់តែតែឯងញ៉ាំតិចទេព្រោះនោះវាញ៉ាំនេះទៀតឯថាប្រពន្ធមិនប្រហុកខ្ទិះទៀតប្រហុកដល់ទៀតយើងញ៉ាំស្អីភីជើងយើងញ៉ាំអីបន្លែខ្ញុំថាឯងញ៉ាំវាសក់ប្រូវាវាអនវាជាអស់វាជាជួយក្រុមនេះប៉ុន្តែវាជាកូនកូលីនបឋាយិកាវាជា nurses ខាង mental healthអញ្ចឹងទៅយើងដឹង3នឹងម្ដងមហូបអាថ្មីមួយអញ្ចឹងដឹងតែយើងត្រូវដឹងថាកុំដាក់ស្ករច្រើនពេកស្អីជាធម្មពលយើងត្រូវដឹងប៉ុណ្ណឹងទៅយើងញ៉ាំរបៀបបុរាណសុខយើងពីដើមស្ករយើងត្រូវបានស្ករថ្នោតអាយ៉ាឡើងថ្នោតឡើងចុកដែរចុកជើងប៉ុន្តែសាច់ដុំគាត់ហ្នឹងណាគាត់អត់មានញ៉ាំអីបានបាយគឺថាបាយមួយថ្ងៃមិនអីហើយតែហ្នឹងតែឡងហ្នឹងធ្វើឲ្យគាត់សុខភាពឡងហើយខ្ញុំចង់ជម្រាបអញ្ចឹងចប់ពីរឿងធម្មពលរបស់ពុទ្ធធ្វើម៉េចអត់អស់នឹងឯងដែលធ្វើឲ្យយើងមានបញ្ហាដល់សុខភាពយើងទាំងអស់គ្នានេះប្រាប់បងប្អូនតាមត្រង់រោគបេះដូងក្តីរោគអីក៏ហើយខ្ញុំចង់ប៉ុណ្្នឹងហើយកាលណារោគអស់នឹងខ្ញុំបន្តទៅទៀតថារោគអស់នឹងវាធ្វើឲ្យយើងទាំងឯខ្លះពេលដែលយើងលើកគីឡូពុទ្ធធម្មពលនឹងធ្វើឲ្យយើងលើកគីឡូបងប្អូនអាលើកគីឡូនេះធាត់ខ្ញុំនិយាយតដែលមិនដែរនោះគឺថាវាទៅជាស្អីបាទវាទៅជាអ្វី Parkinson ខ្ញុំជម្រាបមកបងប្អូនខ្ញុំភ្លេចតើមានណាខ្ញុំជម្រាបពី Parkinson ពួកខ្មែរយើងចេះយល់ច្រឡំពាក្យថាឈួតជ្រូកអាហ្នឹងគេហៅថា epilepsy ចេះឈួតជ្រូកចេះអីណាចេះតែពីយើងអត់ត្រូវពីយើងនឹងលើឈាមទៅសំខាន់ខ្ញុំវិញមែនទៅឈាមក៏មិនកុំដាក់តែអញ្ចឹងចាប់ប្រធានបទចាំលើកខ្ញុំជិះច្រឡំមកអីឡៃហ្នឹងខ្ញុំទៅរៀនសូត្រខ្លះមួយគេថាវានឹងបង្កើតមានបញ្ហាអ្វីបើយើងញ៉ាំប្រៃពេកយើងញ៉ាំចិត្តធម្មពលច្រើនពេកដូចស្ករចេះច្រើនពេកស្ករខ្ញុំអត់ប្រៃមួយកូបមួយកូបផ្សេងណាអាបែបចិត្តស្ករនឹងបង្កើតទៅមួយកូបច្រើនធ្វើយើងឡើងគីឡូយើងទៅយករូបអីគឺរូបបេះដូងច្រើនបងប្អូនលើឈាមមិនស្អីតែយើងធាត់លើឈាមតែយើងដឹងអំបិលយើងត្រូវការជានិចបេះដូងយើងត្រូវការអំបិលបងប្អូនសូដ្យូមណាសូដ្យូមម៉ាញ៉េស្យូមប៉ូតាស្យូមអីវាត្រូវការតែបើយើងហួសហេតុទេបងប្អូនហួសហេតុ
អាសូដ្យូមនៅក្នុងអំបិលយើងនៅក្នុងប៊ីចេងយើងអីជាតិសូដ្យូមណាម៉ូណូអាសូដ្យូមក្លរ៉ាយណាម៉ូណូសូដ្យូមគ្លូតាមីតអញ្ចឹងដល់វាច្រើនពេកយើងបញ្ហាមិនថាយើងវាប្រៃរបស់យើងបើយើងគិតធម្មជាតិប្រកាសមកយកអត់ទៅមានអំបិលទេតាមពិតយើងរកឃើញតែចាញ់ដល់ប្រមាណខ្ញុំភ្លេចអត់នឹងសត្វវត្តឡើងភ្លេចដល់គេតាមពិតគេរកឃើញអំបិលតែចាញ់ដល់រ៉ែដល់គេយកទៅប្រអប់ជាមួយត្រីអីទៅវាសពតែវាទុកបានយូរអន្តរអំបិលក៏ទុកបានយូរដល់យូរតែអណ្ដាតហ្នឹងទៅជាអត់កន្លងបានសុកទុកផងនៃសណ្ដាតហ្នឹងគឺតែដល់ទៅទៅអណ្ដាតទៅការប្រៃតាមពិតអាចជាអំបិលក្នុងត្រីក៏មានជាអំបិលបងប្អូនមិនជឿខ្ញុំណាបងប្អូនទិញត្រីសមុទ្រឬក៏ទិញត្រីយើងធម្មតាក៏បានដែរត្រីសមុទ្រជាពិសេសឬក្ដាមសមុទ្រអីបងប្អូនក៏ដាក់អីទាំងអស់សំហុយឲ្យញ៉ាំតាទេគឺថាបងប្អូននឹងតែប្រៃហ្មងតែឲ្យយើងថែមថយគ្រឿងគ្រោះទៅវាបំភ្លេចអណ្ដាតយើងមិនមានដែរតោះសិកានដែរវាភ្លេចអាភ្លាំងវាច្បុកច្បល់អស់វាអត់ដឹងប្រៃសាបណោះដល់យើងទៅញ៉ាំកន្ទាវវាដាក់ច្រើនហើយយើងអត់ដឹងប៉ុន្តែបើយើងយកទៅធ្វើការពិភាក្សាអំបិលច្រើនស្ករក៏ច្រើនប៊ីចេងក៏ច្រើនមិនក៏ដឹងថាហើយកាលមកក្រោយសេកទឹកសេកទឹកអានឹងគេថាមានតែអំបិលនិងស្ករនឹងប៊ីចេងច្រើនពេកដែរបាទមកហើយកុំភ្លេចតែកាលណាតែយើងញ៉ាំរបស់អស់នឹងច្រើនកាឡូយើងក៏ឡើងអំបិលយើងក៏ច្រើនជាតិស្ករយើងក៏ច្រើនជាតិស្ករចុះក៏បូហៃដ្រេតនឹងប្រើជាតិស្ករចុះខ្សែក៏ស្ករដែរតឡូងចេញបាយអីហ្នឹងក៏ស្ករដែរអានឹងវាទៅឲ្យយើងនឹងអាចកាលទឹកនោះផ្អែកខ្ញុំបកទៀតអានឹងវាសុខភាពនារីណាដើម្បីកុំឲ្យនារីច្រើនបញ្ហានារីមួយទៀតខ្ញុំចង់ជម្រាបពេលគាត់មានទីពោះទុកគាត់ស្ងាត់ពេលមានទីពោះគាត់ជួយដែរអានឹងកាលទឹកនោះផ្អែករឿងអីយើងពិសោកខ្មៅជែនរបស់យើងសោកខ្មៅយើងជាមួយជែនជីវជាតិមួយចំនួនគឺថាយើងរស់នៅទល់ដែនប្រទេសទឹកនោមផ្អែមនៅប្រទេសមានទឹកនោមផ្អែមយើងនៅទល់ដែនទាំងនោះបើយើងចេះប្រយ័ត្នយើងអត់ងាយទឹកនោមផ្អែមយើងនៅប្រទេសទឹកនោមផ្អែមយើងនៅខាងឆ្វេងដល់ខាងឆ្វេងទៅយកខាងស្ដាំប្រទេសទឹកនោមផ្អែមទៅចុះតែបើយើងមិនប្រុងប្រយ័ត្នយើងមិនយល់អំពីអ្វីទៅធម្មពលអ្វីទៅជាតំនឹងរបស់យើងវត្តវត្តំនឹងឬក៏អ្វីទៅដែលជាជាតិធម្មពលជ្រាបលឿនឬយឺនណាណាអាចិត្តឬកូនណាអានឹងដែលធ្វើឲ្យយើងមានបញ្ហាទៅជារូបប្រទេសទឹកមកតែតែជនជាតិស្បែកសមួយចំនួនអត់អីវាគេរស់មិននៅគេនៅឆ្ងាយពីពលតដែរអានេះប្រាប់ឲ្យត្រង់បាទរហើយបងប្អូនដឹងការទៅលំផែភាកចាល់គឺអ្នកលើកាឡូមកពូផ្សេងខ្ញុំចាប់តាមប្រាប់ពេលខ្ញុំជម្រាបយប់នេះសុខភាពមនារីនឹងបរន់មិនមែនទៅចេះតែនេះណាយើងក៏ចាប់ទុកថាពូអានេះយើងគិតរួចលេចឡានពុំណាវាមកពុំនឹងអានេះយើងពិបាកតែប៉ុន្តែអនាគតនឹងមានអានេះចង់ដឹងថ្ងៃណានិយាយអំពីហ្សែនសុខថ្ងៃដែលខ្ញុំសុខចិត្តចំណាយប្រាក់25,000ដុល្លារនឹងជួយមន្ទីរពេទ្យ Monash នឹងខ្ញុំជាទីប្រឹក្សាខាងអត់ខ្លួន management foundation book នឹងវិញគឺយកប្រកាសជប់ចំណាយសិក្សានឹងឯងសិក្សាអីគឺសិក្សាអំពីពាក្យគេហៅថា genomic គឺជាសិក្សាលើក្នុង gene របស់យើងទាំងឡងដើម្បីព្យាបាលរោគឯកោគឺ gene មកបងប្អូនពេលឆ្នាំទៅខ្ញុំជួយ sponsor ដែរចំណាយនិយាយអង្វរលុយជិះនៅកន្លែងក្រុងប៉ារីសនេះដូចគ្នាឆ្នាំនេះគឺយ៉ាងណាចាំទៅគឺប្រកាសយកទៅសិក្សា stem cell researchអលបងគឺតាមមហាសម័យមហាជឿនឬហើយមហាល្អមួយក្រោយ stem cell គឺធ្វើឲ្យបានច្រើនអញ្ចឹងភាពបានទៅកុមារកាត់អត់គ្រប់ខែហ្នឹងគឺច្រើនស្អីខ្ញុំអត់ចង់និយាយទៅវិញចែកតបប្រធានឡើយ
ដឹកនេះគឺ genomic នេះគឺយកប្រកាសទៅចំណាយ 250,000 ហើយចូលរកបានដូច1,170,000នឹងហើយនឹងបោកទៀតមិនទាន់ដឹងមកទេគឺលុយកាចូលក្នុងការសិក្សាស្រាវជ្រាវសាស្ត្រាចារ្យពីរតែខ្ញុំនៅតែជុំថតរូបជាមួយគាត់ណាបាទនឹងគាត់អរគុណខ្ញុំដែលរកលុយនេះជួយគាត់ដើម្បីអ្វីដើម្បីតែអស់គ្នាមិនមែនតែអស់គ្នាណែណានេះមិនត្រឹមតែប្រទេសអូស្ត្រាលីទេមិនតែតែខេត្តមួយខេត្តវីកតូរីយ៉ាមកទាំងអស់គ្នាមានតែពិភពលោកទាំងអស់គ្នាបងប្អូនអ្វីអ្វីដែលចេញពីប្រទេសអូស្ត្រាលីច្រើនណាតែហើយយើងយកទៅពិភពលោកគេគេយកទៅទៅទៅបង្កើតណាបងទឹកលោកផ្អែមបងប្អូនចាំគឺរោគដល់យើងបង្កើតខ្លួនយើងទេបើកុំឲ្យគិតពីរឿងពូជបងប្អូនទឹកលោកផ្អែមបាទតែចំពោះអ្នកនិរិសុខភាពមួយទៀតដែលគឺអានេះខ្ញុំនិយាយត្រង់ទៅចង់គឺសុខភាពរបស់នារីយើងជួននេះក៏អាសាឈឺចង្កូមឈឺសរសៃស្បែកជើងតែបើយើងគិតរវល់រមាត់ទៅមុខគាត់ភាកមួយចំនួនលើសទម្ងន់នេះបងប្អូនដែលធ្វើគឺសន្លាក់ដៃស្បែកជើងគាត់ឈឺអ្វីទៅលើសទម្ងន់កាលណាលើសទម្ងន់មានន័យថាយើងប្រើជាតិធម្មពលច្រើនពេកគឺជាតិគ្រុយកូនខ្លួនយើងច្រើនពេកគឺជាតិស្ករម្ល៉េះវាធ្វើឲ្យរលាកកោសិកាគ្រប់ខ្លួនយើងទាំងអស់តាំងពីកោសិកាប្រសៃឈាមនឹងក្រោយចឹងបានទឹកនោមផ្អែមអ្នកលើកកាឡូនឹងភាកចេញឲ្យលេខតាមកូឡេស្ត្រុលពីវាធ្វើឲ្យកោសិកានិយាយតែមួយទៅចុះកោសិកាប្រសៃឈាមយើងដូចទៅយោទឹកវាធ្វើឲ្យកូឡេស្ត្រុលអាចជាតិខ្លាំងនេះទុំងាយតែកាលវាលីវាងាយទុំវាមិនមែនរបស់លលងភ្លឺវាងាយជាប់ទេលលងព្រិលតែវាកើតកើតគ្រីសគ្រឹះនឹងគឺលលៀនឹងកាលគ្រីសគ្រឹះមានជាប់អានោះនៅបញ្ហាមួយទៀតដែលធ្វើឲ្យយើងមានបញ្ហាច្រើនណាអានោះអានោះតែបងប្អូនយល់ដែរម្ល៉េះបងប្អូនជារៀងត្រូវប្រយ័ត្នកន្លែងនេះទៀតកាលណាតែយើងប្រើចិត្តធម្មពលច្រើនពេកចិត្តផ្អែមនឹងចិត្តស្គាល់យើងថាគ្រុបនឹងវាទៅជាគ្រុបខោនឹងតែកាលណាយើងច្រើនរងថ្ងៃពេកវាលើសពេកហ្នឹងហើយយើងលើកកលោពេកវាធ្វើឲ្យរលាកកោសិកាខ្លួននេះដែលធ្វើឲ្យយើងទឹកលោផ្អែមហើយធ្វើឲ្យយើងអាចទៅវិញទៀតខ្ញុំតតទៀតហ៎វិញខ្ញុំនិយាយខ្លីៗខ្ញុំអត់ពន្យល់ជារោគរោគមិនទៅទៅផ្អែមវាទៅជារោគ stroke កាលណាយើងថតពេកងាយ strokeលើឈាម 100% លើឈាមអ្នកថតពេកគឺលើឈាមបងប្អូនគិតមិនរួចទេលើឈាមខ្ញុំមិនបាច់ពន្យល់វែងទៀតទេមិនក៏ថតលើឈាមខ្ញុំនិយាយតិចទៅចោះខ្ញុំមិនសូវចង់វែងព្រោះចេះចាក់ប្រធានទៅជនេះបងប្អូននេះគេនិយាយលើឈាមហ្នឹងបើថាគេឡើងទៅយើងអត់ថាប្រាំមកវាលើកឡូដល់សរសៃឈាមខ្ញុំក៏អត់យឺទេបងអេឡាស្ទិកនេះក៏អត់យឺទេមកយើងពេកឈឺបាញ់ជាងវាបោកដងទៅអាសរសៃឈាមនឹងវាតូចវាអត់រីកទៅរួចមកសំពីទេយើងពីប្រើលើឈាមកំប្រើទៀតវិញវិញអស់នេះយើងលើសម្ពាធឈាមហ្នឹងអញ្ចឹងតែសម្ពាធឈាមវាខ្ពស់ហើយបាញ់ទៅយោទឹកហ្នឹងបងប្អូនទៅយោទឹកណាវាធំវាទឹកវាយឺវាធ្លាក់ចុះបើខ្លីអាហ្នឹងគេចង់បានអាទៅយោទឹកទូវាបាញ់បានឆ្ងាយអាព្រួយបារម្ភគឺបាញ់បានឆ្ងាយហ្នឹងឯងព្រោះតែសៃឈាមគង់គូក្បាលយើងកន្លែងណាក៏ដាក់ចង់ចង់គេទូទូតែគូក្បាលយើងពិសេសកលៀនយើងពិសេសភ្នែកយើងនឹងឯងដែលវាធ្វើឲ្យយើង stroke ដែលផ្ទុះតសៃឈាមអាទុយទុយហ្នឹងឯងនៅភ្នែកក៏វាខូចភ្នែកដែរសោះខ្លះនៅស្រុកយើងខ្ញុំទៅព្យាបាលភ្នែកសួរអ្នកខាងអេកទេសខាងភ្នែកអ្នកខូចភ្នែកស្រុកយើងជួយឲ្យមកពីលើឈាមអត់ដឹងខ្លួននេះខ្ញុំពាក្យខ្ញុំចេះនិយាយថាការសម្លាប់យើងដល់ដឹងខ្លួនគឺគេហៅថារោគដែលអត់មានរោគសញ្ញាឲ្យយើងដឹងនោះអាហ្នឹងហៅថាដូចជាយើងរោគបារារីអត់មានរោគសញ្ញាតើដឹងយឺជាពិសេសរបស់ហាសលីបលកលៀនត
នៅលំពេងពូវាធំអីរោគលើឈាមក៏ជារោគមួយសម្រាប់យើងក៏អត់ដឹងខ្លួនដែរអានេះតកតងនារីខ្ញុំនិយាយនារីអានេះតកតងនឹងរឿងបបីកតាបីបំមិញណាជាបីសុខភាពរបស់យើងណាបាទហើយឡើយតែសម្ពាធខ្ពស់យើងអាចដាច់សរសៃគូឈាមគូក្បាលយើងងាយបំផុតយើងអាចខូចកលៀនងាយបំផុតអត់ដឹងខ្លួនលើនឹងជួបយើងអត់និយាយឈ្មោះនិយាយអំប្រមណែនឹងជួបគាត់មិនទៅចុះខូចកលៀនដល់ទៅពីយើងមកដល់សកលគាត់គាត់ដល់ផ្លែឈាមត្រង់ទៅឈាមណាហឹមនៅប្រទេសនេះគេខូចកលៀនទៀតណាអានេះតែជាសំណួរមួយដែលថាយើងមិនអាចឆែកឲ្យបានទៀងទាត់ប្រហែលណាឬមកកំពិចមនិតនឹងការធ្វើប្រហែលដែរហើយយើងយើងត្រូវមានការទទួលខុសត្រូវយើងត្រូវជំរាបបញ្ជាក់ទៅថាលើជួយឆែកខ្ញុំ6ខែឆ្នាំមកបូមឈាមខ្ញុំមើលថាកលៀនខ្ញុំកម្រិតណាទឹកអូបែមកម្រិតណាជាតិស្ករខ្ញុំកម្រិតណាអានឹងសំខាន់យើងបើយើងហីហីបដោយទៅតាមបញ្ជាក់ទឹកថាចំបញ្ជាក់ទឹករវល់ពេកបន្ទោក៏អត់ការដែរកោកចុះកោកនិងកោកចុះកោកឡើងក៏បានពីនិតយើងយើងក៏មិនសូវលវីវល់ទៅគាត់ទៀតគាត់ក៏មិនអាចរំលឹកយើងទេតែយើងទៅជិះអត់អីវាអត់អីតែគិតអីនេះយើងភាកច្រើនសង្គមយើងនិយាយប្រាប់ឲ្យត្រង់ទៅចាស់ខ្ញុំមិនមែនទទួលព្រោះយើងមិនយល់មិនមានការសិក្សាមិនមានចូលចិត្តគេហៅ joy of reading យើងមិនមែនចូលចិត្តសិក្សាមើលសភៅដូចគេណាកសែតបងប្អូនទៅ spring now កសែតចិនមិនច្រើនណាអត់អស់លុយមករៀនទេបងយល់ទេកសែតអូស្ត្រាលីណាខ្ញុំមានតាំងពីស៊ីញៀតាំងពីអីណាមើលកសែតណាក៏ច្រើនហូរវាប៉ុន្តែគេចូលចិត្តមើលទីទៅទីតិចក៏យកមើលអូអានេះតែឃើញមកប្រើអនប្រើអត់គេចូលចិត្តមើលការមើលនឹងសំខាន់ជាងគេទាំងអស់បងប្អូនអា mobile phone នេះអត់សំខាន់ប្រមាណគ្រោះថ្នាក់វិញខ្ញុំអត់ចូលចិត្តអារីតាម mobile phone ហ្នឹងខ្ញុំក៏មិនបានចាក់ពីគេទេមិនចូលរឿងមកវៃដល់បងប្អូនចាប់ផ្ដើមកតា3នឹងដល់បងប្អូនមិនបានទូតាស្រួលបួលគឺចាប់ផ្ដើមខូចកលៀនតែយើងមិនប្រយ័ត្នខូចកលៀននៃសារជាតិស្ករខ្ពស់ពេកតែសារសម្ពាធឈាមខ្ពស់ពេកណាអានេះទីត្រូវមិនត្រឹមប៉ុណ្្នឹងទៀតបើខ្ញុំមានបញ្ហាទៀតបញ្ហា stroke វាតើដាច់ប្រសាទគូបាបញ្ហាខូចភ្នែកដោយសារតែសម្ពាធឈាមខ្ពស់ពេកដោយសារខូចកលៀនឡាក់ឡាក់ហើយខ្ញុំបកពីលើកទម្ងន់មិនខ្ញុំភ្លេចកាលណាបងប្អូនលើកទម្ងន់ខ្លាំងពេកណាធ្វើឲ្យឈឺជង្គង់ឈឺសន្លាក់ស្លាក់ជើងរឿងអីគឺខ្ញុំនិយាយពីរឿងលីហើយបាទតែសំខាន់ឡើងយើងមានតែកង់ពីរឯងនឹងជាទៀះមួយឯងបងប្អូនមនុស្សយើងមកគិតអមែនទេប្រៀបធៀបឡានខុសឡានឡានវាមានកង់4កង់6ហើយមានរសរត្រោវាទេអាចជាទៀះវាតែយើងមានប្រមាណមានតែមួយគត់ជាទៀះយើងពីកកយើងមកដល់តាគៀកយើងមួយគត់តែចឹងគៀងកង់កង់កង់អានឹងតែយើងមិនចេះប្រើវាសឹកវាឬក៏លើកមិនប្រយ័ត្នឈឺចកែមកជីវិតវេទនាមកជីវិតវេទនាដែលថាយើងមិនចេះប្រើវាលើកអីវ៉ាន់អីសុខនេះគេបរិញ្ញាយើងលើកអង្គុយលើកចុះលើកឡើងបងប្អូនខ្ញុំចង់ចាប់ប្រធានតិចទៀតទី2ថាយើងឈឺដូចតែទាំងនោះនេះលើកអានឹងចូលមកពីខ្ញុំនិយាយមករវល់ទំនុនរបស់មិនទេ BMI អត់ទាំង3នេះខ្ញុំចង់ឲ្យបងប្អូនយល់អា BMI នេះធ្វើឲ្យទំនុននោះវាលើកធ្វើឲ្យយើងឈឺចកងសត្វជាគង់មុនគេព្រោះឡានយើងផ្ទុកទម្ងន់ខ្ញុំនិយាយថាយើងកើតមកកម្ពស់យើងប៉ុណ្ណឹងទម្ងន់យើងប៉ុណ្ណឹងឡានយើងគួរតែផ្ទុកទម្ងន់ប្រមាណគីឡូទៀតប្រមាណកន្លះឡានយើងគួរតែផ្ទុកទម្ងន់យើង50គីឡូឧទាហរណ៍ខ្ញុំមិនតន់គិតឡានតិចទេឲ្យបងប្អូនអ្នកឆ្ងល់សួរបើយើង
លើហើយតើកងឡានទួតត្រូវបានតែចិត្តទៀននឹងអាកលៈរៀនហ្នឹងណាកលៈសង្គមចូលវាតមបាននេះតែយូរតែមួយថ្ងៃមួយថ្ងៃប្រើប្រមាណគីឡូយូរទៅយូរទៅវាសឹកហើយជីកបពាក់ស្បែកជើងមិនចេះបាក់អស់ស្បែកជើងល្អឲ្យទន់ល្អដើម្បីសូកទំនួនយើងទៀតជាស្បែកជើងកំខាអាឌីដាសអាណាគីអីល្អខ្ញុំមកដៃពាក់នេះខ្ញុំទៅសាកមើលអាណាស្រួលដើរទៅស្រូវស្អាតឲ្យទន់ហើយមានតំណពេសំខាន់ទៀតសូកជាតិទំនួនយើងទៅវាលេងអីបងអានោះសំខាន់ណាស់ដូចឡានតែរសល្អវាមិនសូវនេះដាក់ទំនួនបានច្រើនតែមនុស្សយើងទំនួនយើងមិនថាប៉ុណ្ណាយើងប៉ុណ្ណឹងថាយើងទៅតែ50គីឡូទេយើងដាក់70គីឡូ70 20គីឡូនោះដែលយើងបើករាល់ថ្ងៃអា20គីឡូនោះដែលធ្វើឲ្យចង្គង់យើងសឹកធ្វើឲ្យចង្កណងយើងវាសឹកហើយសំខាន់បំផុតបើយើងលើកខុសតំណងទៀតជាលើកអង្គុយដើម្បីចង្កណងយើងត្រង់ស្រុកនេះគេបរិញ្ញាយើងលើកឲ្យចង្កណងត្រង់ជានិច្ចបើយើងឱនដូចជាពោកូនតែមិនចេះហៀងរហូតក្តៀតក្តមស្ទេះក្តៀតទៅក្តៀតក្តមយ៉ាងណាក្តមក្តៀតក្តមយ៉ាងណាបាទតែមិនចេះហៀងរហូតរហូតទៅយើងវាវាទៅវាសឹកសឹកទៅវាជន់អីវាសកត់ប្រស័យយើងអត់ប្រស័យនឹងជាតែជាងយើងឬមួយទៀតក៏វាផ្លត់នោះតែយើងលើកអីធ្ងន់នោះទៅមិនក៏ផ្លត់ខ្ញុំក៏នៅតែផត់ស្ងៀមរំកាលដែរពួកខ្ញុំហ្នឹងមិនគោរពខ្លួនឯងដឹងរោគក៏ដឹងច្បាស់ដែរជន់អីប្រទៀនច្បាស់យ៉ាងនេះដូចខ្ញុំមួយថ្ងៃខ្ញុំមានច្បាស់ដែរនិយាយប្រាប់ពួកខ្ញុំបរិយប៉ះគុកច្បាស់ទ្រូបងប្អូនច្បាស់គ្រូយកចុះបើតម្លប់គ្រូក៏យកតាមបងប្អូនណាបាទណាបាទអានេះខ្ញុំជួយជម្រាបបន្តិចណាខ្ញុំនិយាយគឺខ្ញុំមានកំហុសដែរខ្ញុំក៏មានដូចគ្នាកាត់ជាមនុស្សណាបើច្បាប់គ្រូឲ្យយកទៅបងប្អូនណាបាទអាហ្នឹងគឺសំខាន់ណាស់ដល់ពេលយើងលើកខ្លាំងពេកយើងឈឺខ្ញុំថាបើស្រកគីឡូមិនធូរច្រើនណាលើមើលដុកទ័រហ្នឹងហើយអាទិត្យនេះខ្ញុំនិយាយពីរឿងបងប្អូនយើងខ្មែរយើងដែលលេងលេងតាមលើឈាមលើទឹកក្រូចផ្អែមហើយខ្ញុំជម្រាបឲ្យបងយើងពីរឿងការពេទ្យអូស្ត្រីរីងមកយកអាទិត្យនេះរីងមកដុកទ័ររ៉ូសវ៉ូកើនិយាយពីយកដូចខ្ញុំហើយចូលឡើងហោខ្ញុំពីដើមមិនអ្នកគីឡូប៉ុណ្ណឹងលើខ្ញុំចប់ណាលើខ្ញុំអត់លេខធំលើឈាមហែងលេខក្នុងហ្នឹងហ្នឹងដល់ស្គួតនិយាយថាឯងល្អហ្នឹងដូចគ្នាបងប្អូនហ្នឹងថាយើងមិនថាអូលេខធំលើឈាមលេខជីវិតមិនមែនអញ្ចឹងទេយើងដើម្បីបើយើងមិនលេខសម្ពាធយើងមិនទេគឺយើងស្លាប់ងាយអាតែតសៃខុសមកងប់ដៃខុសជើងងប់មួយជាងខ្លួនហ្នឹងឯងឬបើងប់មួយជាងខ្លួនវេទនាដល់ណាខ្លួនយើងទាំងកូនចៅយើងមិនទាំងដៃទាំងជើងទាំងអស់នៅតែក្បាលទេគេហៅវិញបន្លែផ្លែឈើគេហៅយ៉ាងស្រុកនេះយើងតែជាបន្លែផ្លែឈើអានេះកាន់តែវេទនាអូខេវេទនាខ្លួនឯងទៀតតែបើទៅហ្មងវាចប់ហើយអន្តិកិខ្ញុំចង់និយាយប្រឹងស្លប់គេទៅស្លប់ដោយស្រួលណាថាយើងធ្វើបន់ចិត្តមុនឡងហ្នឹងខ្ញុំចង់និយាយទៀតហ្នឹងការរកគ្រីថ្មីថ្មីទៀតប៉ុន្តែវាពេលអត់ជាមួយទៀតនេះខ្ញុំចង់រឹកតែនេះសុខភាពនារីសិនមួយវែងឡើយនិយាយខ្លាំងមួយទៀតបញ្ហាមួយទៀតទៅទៀតពីតមុនឈឺសន្លប់ដៃស្លាប់ជើងឯងមួយទៀតស្អីកណ្ដាលយើងថន់ពេញនារីក្តីប្រុសក្តីផ្នែកផ្លូវភេទយើងអត់មានចំណងខ្លាំងនេះទៅធ្វើឲ្យប៉ះពាល់ដល់ផ្នែកចំណងទៅទៀតពួកវាតាក់ទងនឹងអរម៉ូនរបស់យើងមកយើងអត់សូវមានចំណងខាងផ្លូវភេទប្រុសអីអានេះមួយទៀតហើយស្អីបែងស្អីទៅទៀតបងប្អូនណានារីខ្ញុំនិយាយបន្តិចទៅទៀតបន្ថែមនារីខ្លួនយើងត្រូវប្រុងប្រយ័ត្នក្នុងការឡើងម៉ៃបន្តិចគឺយើងងាយងោមទាស់ជាងប្រុសឆ្ងាយណាតែជួនឯងនារីខិតខំស្អាតមិនកើតតែមានបញ្ហាលំទាស់ដោយសារវិញដោយសារតែនារីអរម៉ូនគាត់មិនស្មើជួនឯងគាត់ធ្វើឲ្យមានលំទាស់ឬធ្លាក់សអហើយប្រាប់នារីឲ្យដឹងណាតែនារីត្រូវប្រុងប្រយ័ត្នពីកាលាដឹងឃើញថាសារពេកទៅជួបចំរិតគ្រោះទៅធ្វើម៉េចបងប្អូនណារមូតហេតុប៉ុន្តែ
ស្រុកនេះគេថាបើយើងនោមតឥឡូវនេះអត់មិនទៅចាំបញ្ចឹងទៅក្បាលវាយូរពេកមករដ្ឋថាពិបាលប្រតិខិតវិទូយ៉ាខេតគ្វីនស្លែនគេឲ្យអសតការឯងគឺចេញតាមបានតាមផ្សះមកដូចយើងកាត់រឿងអញ្ចឹងគឺគេយកហ្វាមស៊ីមួយចំនួនប្រមាណខ្ញុំភ្លេចបានណាយកទៅជាសាតឥឡូវជិតចប់ខេត10នេះឥឡូវជិតចប់ក៏តែមកណាក់កសែតមកហ្វាមស៊ីខ្ញុំប្រងព្រៀនហ្នឹងទូទួលណា3 4 channel មកហ្នឹង4 channel មកហ្នឹងអីស្អីស្អីហ្នឹងរយគឺដើម្បីសម្ភារខ្ញុំពីរឿងហ្នឹងឯងតើគុណសម្បត្តិរបស់ដែលវិសុខអសតការីអាចចេញតាមមកគឺមានផលប្រយោជន៍ដល់អ្វីដល់ប្រជាជនអូស្ត្រាលីនិងទីពេកដីវិជ្ជាផលិតក្រៃគឺសំខាន់ណាស់ខ្ញុំអត់និយាយទៀតទេខាងនឹងវិញឆ្ងាយមកនោមតបបងប្អូនត្រូវប្រយ័ត្នទីអនាម័យជារឿងទីមួយប៉ុន្តែទី2តកតងនឹងអមូនរបស់យើងដែរឬនឹងធ្លាក់សដែរជួយឲ្យនារីយល់តែមិនគាត់យល់តែអញ្ចឹងប្តីគេថាអូប្រពន្ធតែចេះនោមតបប្រពន្ធតែចេះធ្លាក់សមកគាត់មិនស្អាតមិនមែនទេតែជួននេះប្តីនឹងណែនាំរោគទៅប្រពន្ធមួយទៀតធ្លាក់សអីបងប្អូនអាហ្នឹងឬក៏នោមតោះអាហ្នឹងខ្ញុំនិយាយត្រង់ឲ្យនារីយល់ខ្លួនឯងទៅដើម្បីប្រាប់ប្តីដែរកុំឲ្យបន្ទោសណាលំសួរគាត់និយាយថាចេះតមកខ្លួនឯងដាក់បកនាំរូបមកឯងមកខ្ញុំតាអញ្ចឹងចង់ឲ្យគេមួយគ្នាណៃសមានតិចណាអញ្ចឹងត្រូវមានតាស្វាមស៊ីហ្នឹងអីក៏មានដែរលៀងប្រាប់លៀងអីល្អគេខ្ញុំនិយាយពីរឿងទីឲ្យមានចោលទៀតនេះអញ្ចឹងខ្ញុំនិយាយខ្លីៗហ្នឹងភេទវាថាតកតងរោគសារៈដៃថាអញ្ចឹងជារឿងមួយនេះក៏សមយ៉ាងនេះក៏មិនបាច់និយាយខ្ញុំនិយាយតែតកតងពីរឿងសុខភាពដោយសារតែការរស់នៅការហូបចុកទៅវិញមកនិយាយពីរឿងតកតងទៅវាវែងមែនតើមកវែងមែនតើ No.